OK សួស្តីអ្នកទាំងអស់គ្នាបាទហើយថ្ងៃនេះក្រុមរបស់យើងចេញទៅលេងភ្នំជកាអញ្ចឹងអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាឃើញកុំភ្លេចហៅផងអ្នកទាំងអស់គ្នាហើយថ្ងៃនេះយើងទៅគឺអាអត់មានកម្រងទេអ្នកទាំងអស់គ្នាហើយទៅតែពីរម៉ូតូហ្នឹងឯងបាទឥឡូវប្រហែលជាថ្ងៃបន្តិចអ្នកទាំងអស់គ្នាបានទៅដល់ហើយអ្នកទាំងអស់គ្នាដែលតនេចង់ទៅលេងអាចទៅលេងបានជុំគ្នាថ្ងៃនេះបាទថ្ងៃនេះថ្ងៃចុងសប្តាហ៍ផងដែរបាទអាចទៅលេងជុំគ្នាបានហើយខ្ញុំក៏ជាលើកទី1របស់ខ្ញុំដែរហើយខ្ញុំអត់ដែលស្គាល់ទេអ្នកទាំងអស់គ្នាខ្ញុំក៏ទៅនេះខ្ញុំក៏ទៅជាមួយគេដែរដោយសារមានគេអ្នកទៅមុនមុនគេធ្លាប់ទៅលេងអញ្ចឹងគេស្គាល់អញ្ចឹងអ្នកទាំងអស់គ្នាពេលអញ្ចឹងខ្ញុំទៅតាមគេដែរទេតែអ្នកទាំងអស់គ្នាចង់ទៅលេងកុំភ្លេចទៅទាំងអស់គ្នាបាទតែឃើញពួកខ្ញុំហើយ team ខ្ញុំហើយកុំភ្លេចហៅខ្ញុំម្នាក់មួយផងបាទបើស្រឡាញ់នឹងពេញចិត្តវីដេអូនេះកុំភ្លេចជួយ like ជួយ share ម្នាក់មួយផងអ្នកទាំងអស់គ្នាហើយដូចខ្ញុំនិយាយអញ្ចឹងបាទលើកទី1គាត់ខ្ញុំអត់ដែលស្គាល់ទេហើយធ្លាប់តែឃើញគេផុសអ្នកនរគ្នាគឺស្អាតខ្លាំងមែនទែនហើយគម្រោងគឺគុំថាចង់ទៅយូរអ្នកទាំងអស់គ្នាតែថ្ងៃនេះសម្រាប់ចិត្តខ្លួនឯងថាទៅឲ្យបានហង OK។